រ <laughs> <laughs> <Pokemon hai>. ំពើប្រំផាពីតន្លោះកូប៉ឆងផលិតបានប្រាក់ទូសុទ្ធ100%រយៈពេល7ខែក្នុងឆ្នាំ2019កម្ពុជាទទួលបានភ្នឿតេស្តចអន្តរជាតិចាគឺមានរហូតដល់3កិច្ចសន្យា8លាននាក់ចាអញ្ចឹងនេះខ្ញុំនឹងជម្រាបជូនគឺរយៈពេលចានខែ5ចាសសមាជិកស្នៃគឺរយៈពេល7ខែឆ្នាំ2019កម្ពុជាទទួលបានភ្នឿតេស្តចអន្តរជាតិចំនួនចា3លានចា3លាន អឺដូចជា8សែននាក់ជាងចាស់ការឡើង11ក៏ដាក់សញ្ញា1%ធៀបនឹងរយៈពេលដូចគ្នានៅឆ្នាំ2018នេះបើតាមរបាយការណ៍របស់ក្រសួងទេសចរចាស់ខែនៅថ្ងៃទី11ខែកញ្ញាឆ្នាំ2019នេះក្នុងចំណោមទេសចរអន្តរជាតិទាំងនោះមានមកតាមអកាសចាស់2លាននាក់ជាងចាស់ការដល់ចាស់18ក៏ដាក់សញ្ញា3%តាមភលគប់ ចានឹង1ចាលៀនអ្នកជាងចាគឺថយចុះចា3កដសញ្ញា9%នៅតាមផ្លឹកទឹកហើយក៏ចាគឺមានរហូតដល់ចា90000អ្នកជាងចាកានឡើង5កដសញ្ញា2%ចាហើយអ្នកខ្ញុំក៏ជម្រាបជូនអំពីលំអិតផងដែរអំពីប្រទេសចតប្រទេសនីមួយៗគឺអំពីចាទីផ្សារប្រទេសចតសំខាន់សំខាន់ទាំង10 1កម្ពុជារួមមានចាប្រទេសចិនគឺចរាងជាងគេគឺមានរហូតដល់ចា1លានអ្នកជាងកើនឡើងចា37%វៀតណាមគឺមានរហូតដល់ចា8អះស្អរសៃគឺ4សែនអ្នកជាងគឺឡើងទៅដល់ចា46%ឡាវថយចុះវិញគឺនៅសល់ត្រឹមតែ1កដសញ្ញា9%ចាថៃគឺកើនឡើងវិញគឺមានរហូតដល់7 ជេកក டன் សញ្ញា8%ឯកូរ៉េក៏ថយចុះទៅវិញចាគឺ 18. ចាគឺជាក டன் សញ្ញា7%អាមេរិកចាគឺកើនឡើងចាគឺក្នុងនោះគឺ1សែនជាងជិះគឺកើនឡើងគឺ0ក டன் សញ្ញា8%ជប៉ុនគឺកើនឡើងដូចគ្នាចាគឺ2ក டன் សញ្ញា6%ម៉ាឡេស៊ីកើនឡើងដែរគឺ6ក டன் សញ្ញា6%អង់គ្លេសក៏កើនឡើងដែរ ពីក டன் សញ្ញា9%និងចុងក្រោយគឺបរិងគឺការឡើងដូចគ្នាគឺពីក டன் សញ្ញា1%ចារយៈពេលដូចគ្នានេះផងដែរក៏មានទេសចរកម្ពុជាយើងចេញទៅក្រៅប្រទេសចំនួនចា1លានអ្នកជាងគឺការទៅដល់6%ធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2018សូមបញ្ជាក់ផងដែរថាទេសចរអន្តរជាតិមកទស្សនាកម្ពុជាក្នុងខែកក្កដាឆ្នាំ2019មានចំនួនចាគឺ ចា5សែននាក់ជាងគឺការទៅដល់ចា10ករណសញ្ញា7%ធៀបនឹងខែកក្ដដាឆ្នាំ2018ចានេះគឺជាចំនួនដែលយើងគិតជាករណសញ្ញាការកើនឡើងដូចជាការថយចុះរបស់ចាភ្ញៀវអន្តរជាតិដែលចូលមកទស្សនានៅក្នុងប្រទេសកម្ពុជានៅក្នុងឆ្នាំ2019នេះចាអញ្ចឹងមានទាំងឡើងចាមានទាំងចុះហើយភ្ញៀវកម្ពុជារបស់យើងក៏បានចេញទៅខាងក្រៅប្រទេសចាគឺគឺមានរហូត ជាទៅដល់6%បើយើងគិតជាម្ជងបុជុំមកភៀកចា៎អញ្ចឹងនេះគឺជាពរមៀនអំពីភ្នៀវទេសចរតាមរយៈกระทรวงទេសចររបស់យើងចា៎បាទអរគុណដល់សុធីវិយើងឃើញថាភ្នៀវទេសចរនៅតែបន្តកើនមានជាហោះហែដែលចොมមកទស្សនានៅក្នុងប្រទេសកម្ពុជាដែលមានចំនួនប្រមាណជាជាង 3.8400បាទនេះគឺសម្រាប់តែរយៈពេល7ខែចុងក្រោយនៃឆ្នាំ2019នេះទេហើយក្នុងនោះដែរក៏មានបងប្អូនបុគ្គលិកបរដ្ឋផ្នែកគមឯកដែលចេញទៅធ្វើជាទេសចរឬក៏ទៅពិនិត្យសុខភាពអីជាដើមមកទិវានោះគឺមានចំនួនប្រមាណជា1លានដែរបាទសម្រាប់7ខែចុងក្រោយអញ្ចឹងបើយើងប្រៀបធៀបពីចំនួនទេសចរដែលចូលមកកម្ពុជាយើងឃើញថាមានកំណើនជារៀងរាល់ឆ្នាំតែម្ដងបាទហើយសម្រាប់ជំនឿចិត្ត ដែលជីភីវទេសសរតែជីចូលកម្ពុជាជាប់លំដាប់ថ្នាក់លេខ1នោះគឺជនជាតិចិនតែម្ដងបាទភីវទេសសរចិនបាទនឹងហើយទេសសរចិនបន្តមកវៀតណាមដែលជីអឺបងផងបងប្អូនណា قوم ផងរបស់ជាមួយយើងក្បែរយើងនេះគឺមកច្រើនបាទចិនវៀតណាមបន្តមកទៀតដូចជាឡាវឡាវហើយថៃថៃហើយកូរ៉េបាទជាបន្តបន្តតែក្នុងនោះគឺយល់សង្កេតឃើញមានជនជាតិអឺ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  បងនិយាយពីភឿតេសជមានការកើឡើងដែរសម្រាប់អពើខែជុំក្រោយគឺជាតូទើទៅណូអាមេរិកថាកម្ពុជាជាប្រទេសអឺថាថាទូតបានលើកការនេះគន់ណាថាកម្ពុជាជាប្រទេសมันមានការគ្រប់សិទ្ធិមនុស្សណា มันមានលັດជីវភាពតែយុទ្ធបឹកប្រកបតតែយ៉ាងណាក៏ដោយភឿតទេជអាមេរិកគឺចូលចិត្តមកលេងស្រុកខ្មែរបាទមកលេងស្រុកខ្មែរគឺថាបានសុបាយហើយបានឃើញជាក់ស្ដែងថាកម្ពុជាមានសក្ដានុពលវិការអភិវឌ្ឍបាទដូចជិះគឺជាអ្វីមួយដែលជាសមត្ថភាពក្រុមកណ្ដ្នងបរិយោដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចនាយរដ្ឋមន្ត្រីជិះប្រមុខដឹកនាំហើយជាសមត្ថភាពដែលឃើញ ជាស្ដាយនឹងភ្នើបាទអញ្ចឹងជាអាមេរិកដែលចូលមកទេសិននៅកម្ពុជាមានចំនួនកើនឡើងរហូតដល់គាត់ចុចចិត្តគាត់ឆ្ល lãi កម្ពុជាបាទអញ្ចឹងនៅក្នុងនោះវាជួយជាតិបារាំងបាទដែលជាជាទេចូលបារាំងហើយអង្គនេះបងដែរអញ្ចឹងយើងឃើញថាកម្ពុជាគឺបើកចំហជើងមេឃបាទដែលជាពិសេសនោះគឺថាខិតខំប្រឹងប្រែងអភិវឌ្ឍនៅលើវិស័យឧស្សាហកម្មខ ೀಯ ផ្សាយបាទគឺវិស័យទេសដែលយកប្រដៅសំខាន់ទៅលើការតាក់ទ iel ពីទេសទៅតាមរយៈ អវ័យដែលជាសម្បត្តិធនធានធម្មជាតិរបស់កម្ពុជាដែលមានដូចជាទឹកដីប្រៃភ្នំណាមានដូចជាប្រាសាទបុរាណបាទមានដូចជាទីតាំងខ្លះថាប្រវត្តិសាស្ត្របាទអញ្ចឹងផ្សារភ្ជាប់ជាមួយនឹងអរិយធម៌វប្បធម៌ប្រពៃណីរបស់កម្ពុជាជាហេតុធ្វើឲ្យជាទទួលអន្តរជាតិលើពិភពលោកតែម្ដងបាទស្គាល់ប្រទេសកម្ពុជាហើយចាប់អារម្មណ៍និងចូលមុកទស្សនាកម្ពុជាជាបន្តបន្តបាទ ចាស់ហើយទាំងនេះក៏បានធ្វើឲ្យមានកํานានសេដ្ឋកិច្ចក៏ដូចជាធ្វើឲ្យប្រជាពលរដ្ឋយើងគឺមាននៅកាងារចាស់តាមរយៈសេវាកម្មទេសចរអញ្ចឹងគ្របផ្នែកគឺយើងត្រកថាបន្តនៃការរៀបចំរើនទាំងអស់គ្នាចាស់